ូលមើលអាយដល់ថ្មីនៅឯណាឃើញហើយនៅអូហូនៅលេងសោះមើលអាយដល់ក្រោកឡើងមើលខ្ញុំដែលណាដេកដេកយ៉ាងម៉េចនេះមកក្រោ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 កឃើញតាទៅណាអស់ហើយចាំមើលវាថ្មីមួយទៀតវីឯណាអត់ចាំអូនៅឯណេះសោះទៅពីលើមើលក្រោកមកក្រោកមកអត់ដែរអាណាខ្ញុំអ៊ុយមកណាហ៎ដូចទាំងព្រឹកមកអីសវ៉ាឌីចាឯណាឯណាឃើញតែមួយទៅពីរ